វ៉ាសាំង COVID-19 របស់អាមេរិកចាប់ផ្ដើមចាចាហើយសារព័ត៌មានបរទេសបានរាយការណ៍ថាការដឹកជញ្ជូនវ៉ាសាំងការពារជំងឺនិងមេរោគ COVID-19 បានត្រូវដឹកជញ្ជូននិងចាចាយនៅសហរដ្ឋអាមេរិកកាលពីព្រឹកថ្ងៃអាទិត្យទី13ខែធ្នូកន្លងទៅនេះការដឹកជញ្ជូននៅថ្ងៃដំបូងនេះគឺបានធ្វើឡើងទាំងរថយន្តដឹកទំនិញនិងតាមយន្តហោះដើម្បីចាចាយវ៉ាសាំងជាប្រវត្តិសាស្ត្រដែលមកទល់ពេលនេះមេរោគ COVID-19 បានសម្លាប់ជីវិតពលរដ្ឋអាមេរិកលើសពី 2,400 នាក់នៅក្នុងមួយថ្ងៃរោងចក្រវ៉ាសាំង Officer នៅក្នុងទីក្រុង Michigan បានដឹកជញ្ជូនវ៉ាសាំងដំបូងតាំងតែពីម៉ោង 6:30 នាទីព្រឹកហើយនៅពេញមួយថ្ងៃនេះរោងចក្របានបញ្ចេញវ៉ាសាំងប្រមាណជាង3លានដុសដោយក្រុមដែលត្រូវចាក់បន្ទាន់នោះគឺក្រុមកម្មករថែរក្សាសុខភាពក្រុមកលានុបដ្ឋាកនិងអ្នកដែលប្រឈមផ្ទាល់នឹងមេរោគនេះរហូតមកទល់ពេលនេះគឺដឹងថាអាមេរិកមានជនរងគ្រោះសរុបដែលបានបាត់បង់ជីវិតដោយសារតែមេរោគ COVID-19 នេះអស់ប្រមាណជាជាង300,000នាក់ហើយដោយនៅពេលនេះអាមេរិកនៅតែបន្តជាប្រទេសនាំមុខគេឆ្លងនិងស្លាប់ច្រើនជាងគេតាមការរំពឹងទុកសម្រាប់ព្រឹកថ្ងៃច័ន្ទនេះវ៉ាសាំងនេះនឹងបានទៅដល់កន្លែងចាក់វ៉ាសាំងសរុបចំនួន145កន្លែងហើយនៅទីតាំងចំនួន425កន្លែងទៀតនឹងមកដល់នៅថ្ងៃអង្គារហើយ66កន្លែងទៀតនឹងមកដល់នៅថ្ងៃពុធវ៉ាសាំងនេះត្រូវបានគេដឹងថាគឺអាចចាក់បានតែក្រុមមនុស្សពេញវ័យឡើងតែប៉ុណ្ណោះខ្ញុំបាទឆាក់ឡាំង RVA ខ្មែរសំលេងនៃសេចក្តីពិតដើម្បីទទួលបានព័ត៌មានថ្មីថ្មីពី RVA ខ្មែរសូមលោកអ្នកចូលទៅកាន់ទំព័រ Facebook RVA ខ្មែររួចចុច Like Page ចុចប៊ូតុង Followនិងស៊ីហ្វឺចុចពាក្យ Standard ដើម្បីទទួលបានគ្រប់ព័ត៌មានថ្មីថ្មីឬចូលទៅកាន់ YouTube ដោយវាយពាក្យ RVA ខ្មែររួចចុចលើពាក្យ Subscribe ចុចសញ្ញាកណ្ដឹងជាការស្រេចសម្រាប់ Twitter លោកអ្នកចូលទៅបើក Twitter ដោយវាយនៅក្នុងប្រអប់ search ថា RVA ខ្មែរលោកអ្នកចុចទៅលើប៊ូតុង follow រួចចុចលើរូបកណ្ដឹងចូលទៅលើ all tweet គឺជាការស្រេចសម្រាប់ Instagram លោកអ្នកចូលទៅបើក Instagram ចូលទៅក្នុងប៊ូតុង search វាយពាក្យថា RVA_ ខ្មែរចុចលើពាក្យ follow បន្ទាប់មក notification ចុចបើករាល់ all ប៊ូតុងគឺជាការស្រេច